ស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើជ្រូកអាំងនេះជ្រូករបស់យើងគឺល្អមែនតើអ្នកមួយសាច់ជ្រូករបស់យើងនឹងចិត្តចូល30បន្តមកទៀតគ្រឿងផ្សំរបស់យើងដែលត្រូវញាត់ទៅក្នុងពោះជ្រូកណាមានដូចជានេះក្តាមសេះនេះនេះក្តាមសេះរបស់យើងល្អមែនតើប្រហែលជា1គីឡូជាងបន្តមកទៀតយើងមានបកាបការបស់យើងប្រហែលជា1គីឡូនេះល្អមែនតើបន្តមកទៀតយើងមានគ្រឿងផ្សំមានទឹកមានទឹកស៊ីអ៊ីវខាប់ប្រេងខ្យងស្ករសអំបិលពោតកំប៉ុងបន្តមកទៀតយើងមានខ្ទឹមក្រហមខ្ទឹមសក្រូចបន្តមកទៀតយើងមានក្រូចឆ្មាស្លឹកក្រូចសើចរំដេងម្ទេសហាវ៉ៃគល់សក្រីស្លឹកខ្ទឹមឥឡូវនេះយើងលើកជ្រូកយើងយកទៅលាងចាន់ឥឡូវនេះចាប់ដើមកាត់បន្លែហើយនឹងរៀបចំគ្រឿងសម្រាប់យកទៅញាត់នៅក្នុងពោះជ្រូកហ្នឹងហើយយើងឥឡូវនេះគ្រឿងរបស់យើងបាត់ចាប់ចិត្តទាំងយើងស្អាតអស់ហើយឥឡូវយើងចាប់ដើមវាក្នុងជ្រូកសាតេគល់សក្រីជីវ៉ាន់ស៊ុយស្លឹកក្រូចសើចបង្គាក្តាមបន្តមកទៀតយើងដាក់នេះមានរំដេងខ្ទឹមក្រហមនិងខ្ទឹមសបន្តមកទៀតយើងមានស្លឹកខ្ទឹមតមកម្ទេសហាវ៉ៃតមកទៀតក្រូចខ្វិចបន្ទាប់មកទៀតពោតកំប៉ុង យើងមានស្ករសអំបិលប្រេងម្សៅស៊ុបសាតេឥឡូវនេះបន្ទាប់ពីជ្រូកយើងដេរពុះរួចរាល់ហើយឥឡូវយើងចាប់ផ្ដើមលាបទឹកស៊ីអ៊ីវខាប់ទៅលើសាច់វា អត់ទេអានដៃយើងងាយទេ ឥឡូវនេះបើយើងបានលាបជ្រូកបើយើងបានលាបរួចរាល់អស់ហើយឥឡូវយើងនៅតែយកវាទៅអាំងវិញ ពីថ្ងៃវត្តនេះមកដល់កន្លែង ឥឡូវនេះជ្រូកអាំងរបស់យើងបានឆ្អិនរួចរាល់ហើយមើលទៅក្លិននឹងឈ្ងុយមកគួរឲ្យចង់ញ៉ាំមែនតើនេះស្បែកយើងគឺឡើងស្រួយល្អមែនតើហ្មងនេះស្រួយឆ្ងាញ់អូយឆ្អិនល្អមែនតើនេះក្តាមរបស់យើងនេះនេះឆ្អិនល្អមែនតើ សាច់វាចូលជាតិឆ្ងាញ់មែនតើហ្មង សាច់ល្អមែនតើ ឆ្ងាញ់មែនតើ